ទូសង្គ្រាមពាក្យសម្ដីរវាងតារាចម្រៀងជើងចាស់ម៉េងកែពេជ្ជដាជាមួយនឹងមីមីនៅឌូបៃប្រុសតែរឿងនេះបាននិយាយដល់អ្នកនាងមីមីដែលបច្ចុប្បន្នកំពុងចាយជីវិតហៃសូនៅទីក្រុងឌូបៃជាមួយស្វាមីជនជាតិបរទេសនោះជឿជាក់ថាប្រិមិត្តនិងแฟนៗខ្លះប្រកាសជាបានស្គាល់ហើយបច្ចុប្បន្នអ្នកនាងមីមីមានកូនប្រុស2នាក់ព្រមទាំងរស់នៅយ៉ាងមានក្តីសុខនិងសុភមង្គលហើយនៅមុននេះបន្តិចនៅលើ page របស់អ្នកនាងមីមីបានសរសេរសារមួយបង្ហោះបែបនេះថានាងក្តាតារាចម្រៀងអស់លក្ខពីមុនឃើញនាងប្រមឹកនៅអាមេរិកឡាយជេខ្ញុំនាងក្តាចេញលើកជើងអូននិយាយប៉ិតជាត្រឹមត្រូវណាស់ឥឡូវប៉ះអ្នកក្រៅប្រទេសស្រាប់សម្ពុតវិញម្ដងទៅអស់លក្ខនាងតារាចម្រៀងក៏មិនស្គាល់ខ្ញុំនាងប្រមឹកក៏មិនស្គាល់ខ្ញុំកម្ពីមានប៉ិតក្នុងនោះផងដែរអ្នកនាងមីៗក៏បានចូលទៅខមមិនពីក្រោមការផុសរបស់ខ្លួនបែបនេះថាប៉ះរបស់ប៉ិតអ្នកមានប៉ុនដូចមីមីនាងជេហើយរឹងមាំដល់ដែរសុខសានបានយូរអង្វែងការបង្ហោះចំឈ្មោះក្តាបែបនេះរបស់អ្នកនាងមីមីមិនដឹងចង់សម្ដៅទៅលើតារាចម្រៀងមួយណានោះឡើយក្រោយពីឃើញបែបនេះគេឃើញកម្ពូតារាចម្រៀងនាងមេងកែពេជ្ជដាក៏បានចូលទៅខមមិនពីក្រោមការផុសរបស់នាងមីមីបែបនេះថាមីមីបើនាងជារបស់ប៉ិតខ្លាចអីនឹងឆ្លើយហ៊ានស៊ីត្រូវហ៊ានសងទៅហៅថារបស់ប៉ិតរបស់ប៉ិតគេអត់ចេះហើយលឹបក្បាលអញ្ចឹងទេចេញមកអូនទទួលខុសត្រូវនៅសំណេររបស់មីមីធ្វើឲ្យសឿងឲ្យលយដោយសម្ដីអូតរបស់មីមីថាជារបស់ប៉ិតមានប៉ុនគេចេះហើយរឹងមាំបងក៏ចង់ដឹងដែរថាតើភាពរឹងមាំរបស់អូនមីស៊ូនឹងមហាជនកំពស់ណាអូនស្រីបងមិនខឹងប្អូនទេចាត់ទុកថាមីមីច្រឡំគិតខុសលើបងមួយពេលតែមីមីត្រូវតែក្លាហានហ៊ានទទួលស្គាល់ការពិតចេញមកនិយាយគ្នាឲ្យដឹងរឿងឲ្យចាប់រឿងចេញមកមីមីជុំវិញនឹងការចូលទៅខមមិនរបស់អ្នកនាងមេងកែពេជ្ជដាបែបនេះគេឃើញអ្នកនាងមីមីបានឆ្លើយតបបែបនេះថាខ្ញុំនិយាយអំពីនាងក្តាតារាចម្រៀងវៀតណាមកន្លងមកខ្ញុំគោរពសំឡេងបងពិរោះរណ្ដំស្នាយប្រុសងក់ងោចម្រៀងបងបើខ្ញុំប្រដូចទៅអតិរិទ្ធសំឡេងមាសសិនស៊ីសមុទ្រនិងរស់សេរីសទ្ធាការបងបញ្ចេញមតិខមមិននេះមិនត្រឹមត្រូវទេព្រោះបងមិនបានឃើញផ្ទាល់នឹងភ្នែកសកម្មភាពជាពិសេសបងមិនដែលស្គាល់ខ្ញុំតតែសោះអរគុណសម្រាប់បងមានកិត្តិយសដល់ខ្ពង់ខ្ពស់ចំណាយពេលវេលាដល់តម្លៃខមមិនមកកាន់ខ្ញុំក្មេងចំនួនក្រោយគ្រាន់តែជាក្មេងស្រីម្នាក់ធម្មតាតែខ្ញុំដល់មតិទៅបងបន្តិចសូមស្ដាប់ឮនិងត្រចៀកបើកភ្នែកឲ្យឃើញមើលទៅមនុស្សមុននឹងឲ្យតម្លៃអ្វីអ្នកនាងមេងកែពេជ្ជដាក៏បានចូលទៅខមមិនបន្ថែមទៀតថាមីមីកំភ្លេចថាមីមីជាខ្មែរទេទោះទៅរស់នៅដល់ណាក៏មីមីមិនអាចមើលងាយចន់ឆ្លីកិត្តិយសអ្នកដតីដែរពិសេសអ្នកមិនបានខុសជាមួយមីមីបងដឹងថាមីមីកំពុងអានខមមិនបងសូមមីមីចេញមកបង្ហាញហេតុផលថាហេតុអ្វីបានជាមីមីជេរបងជុំវិញនឹងសំណួររបស់អ្នកនាងមេងកែពេជ្ជដានៅតែបន្តចោទសួរទៅមីមីបែបនេះមីមីក៏បានឆ្លើយតបដដែលទៅកាន់អ្នកនាងមេងកែពេជ្ជដាថាអ្នកនាងនិយាយអំពីតារាចម្រៀងវៀតណាមមិនមែនចង់សម្ដៅទៅលើអ្នកនាងមេងកែពេជ្ជដានោះទេទោះជាយ៉ាងណាអ្នកនាងមេងកែពេជ្ជដានៅតែមិនអស់ចិត្តនៅចម្លើយបកស្រាយរបស់មីមីបែបនេះនោះឡើយដោយអ្នកនាងមេងកែពេជ្ជដានៅតែបន្តចូលទៅខមមិនទៀតថាហេតុអ្វីមិនបកស្រាយបងដឹងថានាងចេះបងតែបងមិនដឹងថាបងខុសអ្វីបើជាមនុស្សល្អជាស្ត្រីមានពូជមានឈាមជាខ្មែរថ្លៃថ្នូរមីមីត្រូវចេញបកស្រាយរឿងមីមីខឹងអ្នកណាចេះអ្នកណាហើយរួចខ្លួនជារឿងផ្សេងតែមីមីចេះបងមិនដូចគ្នាទេអ្នកនាងមេងកែពេជ្ជដាក៏បានខមមិនបន្តទៀតថាអូនបកស្រាយកុហកណាស់ហើយបើមិនសារភាពក៏មិនអីដែរអូនអ្នករាល់គ្នាយល់ហើយអូនទៅចោះសូមទៅធ្វើរឿងល្អល្អដោយអូននិយាយផងកុំនិយាយតែមាត់តែក្នុងចិត្តពុតបុតថោកទាបបន្លំចេគេចេឯងរួចឆ្លើយថាមិនដឹងអីនោះទោះអូនខំអ៊ូតក៏គ្មានអ្នកណាជឿគ្មានអ្នកណាសរសើរដែរសន្យាផងកុំប៉ះពាល់បងទៀតយើងមិនដែលស្គាល់គ្នានៅរៀងខ្លួនបងអត់ចំពាក់អីអូនទេអូនក៏មិនត្រូវបំពេញបងដែរបើមានលើកក្រោយរឿងមិនចាប់តែត្រឹមនេះនោះទេលូកដៃកាត់ដៃលូកជើងកាត់ជើងអ្នកដែលអស់លក្ខគឺមីមីអ្នកនាងមីមីក៏នៅតែបន្តទៀតថាខ្ញុំនិយាយរឿងតារាវៀតណាមប៉ះពាល់ខ្ញុំចោះបើបងមិនដែលប៉ះពាល់ខ្ញុំម្ដេចក៏មិននៅឲ្យស្ងៀមអ្នកនាងមេងកែពេជ្ជដាក៏បានទៅខមមិនបន្តទៀតថាមីមីកុំនិយាយបោកប្រាស់គេអញ្ចឹងអ្នកចម្រៀងវៀតណាមណាមួយឈ្មោះមីក្តាចូលទៅខមមិនរបស់ដាណែតនៅអាមេរិកហើយសរសេរជាភាសាខ្មែរ
ទោះជាឈ្មោះបងមិនមែនក្តាមែនតែមីមីហៅនេះក្នុងនៃខឹងស្អប់និងមើងងាយពេលនោះមានតែបងនឹងដែលជាអ្នកចម្រៀងខ្មែរចូលទៅខមមិនដណែតបងចាំថាកាលនោះបងចូលទៅឡាច់និងខមមិនជាមួយដណែតស្រាប់នឹងពាកដណែតនាងនិយាយថាធ្វើជាមនុស្សត្រូវរស់នៅដោយថ្លៃថ្នូរមិនបំពានអ្នកដទៃបងក៏ខមមិនថាត្រឹមត្រូវណាអូនតែមិនដឹងថាមុននេះដណែតកំពុងនិយាយពីអ្នកណាទេព្រោះបងចូលមើលក្រោយគេក៏មិនបានដល់ចាប់ដែរឬអ្នកដែលកំពុងមានរឿងជាមួយដណែតគឺជាមីមីតែបើទោះជាយ៉ាងនេះមែនក៏មីមីគ្មានហេតុផលអ្វីមកជេរបងដែរព្រោះបងមិនបានខមមិនជេរបញ្ចោលឈ្មោះមីមីឬហៅមីខ្មៃឯណាមីមីប្រវត្តិមកពីណាធ្វើអ្វីមានបញ្ហាយ៉ាងម៉េចខ្លះអ្នកស្រុកខ្មែរគេនៅចាំដូច្នេះមុននឹងអូននិយាយអ្វីធ្វើអ្វីទៅលើអ្នកណាម្នាក់សូមអូនគិតឲ្យបានម៉ត់ចត់បើកភ្នែកបើកត្រចៀកមើលស្ដាប់ឲ្យច្បាស់ត្រូវចេះបែងចែកមិត្តនិងសត្រូវចាំឃើញថាបងជេរមីមីរយេះរយាយហើយចាំអូនជេរបងចោះតែបើបងមិនបានប៉ះពាល់អូនសូមបីមួយចុងក្រចកសូមមីមីកុំឈានមកមុនបើមិនចង់មានរឿងរញ៉េរញ៉ៃបន្ថែមទៀតកម្ពីដែលមីមីកំពុងនិយាយគឺវានៅនឹងមុខមីមីនឹងហើយរីឯមនុស្សដែលត្រូវស្រាតសម្ពុតនោះក៏ជាមនុស្សតែមួយបើសិនជាចូលចិត្តចង់គំនុំចេះបញ្ចោចង់ល្បីខុសទំនងយ៉ាងណាចំពោះពាក្យខមមិនទាំងនេះអ្នកនាងមីមីក៏បានបង្ហោះសំណេរបែបនេះថាបើថ្ងៃណាមួយខ្ញុំទៅស្រុកខ្មែរមិនមានសុវត្ថិភាពខ្ញុំនឹងកត់ត្រាខមមិនមួយនេះ